បងញាតិញោមពុទ្ធបរិស័ទនេះដើមឈើដែលយើងដាំកាលពី3ឆ្នាំមុនធំបានប៉ុណ្ណេះហើយញោមណាបងដើមធំបានប៉ុណ្ណេះហើយញាតិញោមពុទ្ធបរិស័ទការដាំនេះគឺដើមខ្លះក៏ធំល្អទៅដើមខ្លះក៏មិនសូវធំចឹងទៅជាពិសេសដើមតបែកព្រៃនេះផ្កាញ៉ឹងណាបងដើមតបែកព្រៃដោះអត់សូវមានងាប់ទេបងផ្កាស្អាតណាស់តបែកព្រៃនេះផ្កាស្អាតណាស់ញោមណាបងតបែកព្រៃបងនោះមកដើមដូចមកជួរនេះស្អាតតបែកព្រៃការដាំតាមដងផ្លូវដងអីហ្នឹងគឺស្អាតបងរដូវកាលដែលផ្កាហ្នឹងគឺវាស្អាត